ាដំបូងខ្ញុំប្រកាសថាសមាភិបសូមនមស្ការចំពោះគុណព្រះតនត្រ័យគុណព្រះពុទ្ធគុណព្រះធម៌និងគុណព្រះសង្ឃសូមថ្វាយបង្គំចំពោះព្រះថេរានុថេរៈគ្រប់ព្រះអង្គដែលមានព្រះវត្តមាននៅក្នុងពិធីបុណ្យនេះសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលបានមកចូលរួមពិធីបុណ្យដែលជាពិសេសគឺញោមប្រុសញោមស្រីដែលមកពីទីជិតទីឆ្ងាយបានរួបរួមគ្នាជាឯកច្ឆន្ទដើម្បីប្រារព្ធពិធីបុណ្យបច្ច័យ4ចម្រើនពជូនកតញ្ញូជូនទៅដល់អ្នកមានគុណគឺញោមសូសាលៀមដែលជាម្ដាយកើតដៃក្មេងជាលោកយាយហើយញាតិញោមបានធ្វើបុណ្យប្រឡងមកច្រើនដងដែរតាមដែលស្មាដឹងមានបុណ្យកឋិននេះជាដើមមកធ្វើបុណ្យនៅវត្តនេះនៅថ្ងៃនេះញាតិញោមមានសទ្ធាជាថ្លាធ្វើបុណ្យបច្ច័យ4ដើម្បីជូនទៅដល់ម្ដាយជាអ្នកមានគុណចាំឱកាសនេះយើងទាំងអស់គ្នាយកនៅទេទៀនមានវត្ថុផ្សេងផ្សេងនឹងកាន់នៅចំពោះមុខញាតិញោមទាំងអស់គ្នានេះសន្តែជាទេទៀនកាន់ឡើងពីសទ្ធាជ្រះថ្លារបស់ញោមទាំងអស់គ្នាកាន់ចេញពីម្ដាយរបស់យើងផងកាន់ចេញពីខ្លួនយើងផងឯកធម្មតាហ្នឹងយើងមានទេទៀនហ្នឹងពីរផ្នែកផ្នែកទី1គឺសម្រាប់ជូនទៅដល់គាត់ធ្វើបុណ្យធ្វើកុសលធ្វើទានចំពោះព្រះសង្ឃនៅក្នុងពិធីបុណ្យនេះហើយផ្នែកទី2ហ្នឹងគឺជូនគាត់ផ្ទាល់ជូនគាត់ផ្ទាល់មានសម្លៀកបំពាក់មានលុយកាក់មានមានប្រាក់ណាញោមណាញោមមានមានប្រាក់ហ្នឹងញោមជូនធម្មតាហ៎ញោមញោមមានណាមានប្រាក់តែមានទេមានដុល្លារខ្លះមកប្រមូលដាក់ជូនគាត់កូនកូនហ្នឹងណាប្រមូលរួមគ្នាមកប៉ុន10ដុល្លារមកជួយដៃយើងយកយកនេះដាក់គាត់មិនត្រូវការអីទេប៉ុន្តែយើងធ្វើឲ្យវាគ្រប់ណាញោមណាអ្វីដែលគាត់ត្រូវការធម្មបំផុតគឺកិត្តិករស្រឡាញ់អំពីកូនប្រុសកូនស្រីអំពីចៅប្រុសចៅស្រីដែលស្រឡាញ់តាមគុណចំពោះអ្នកមានគុណរបស់យើងបានគេអន់យេយេតាមានណាក៏មានមកដកកៅអៅមកអូតែគុណសៃកោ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 មានសំទៀតចម្រើនពរញាតិញោមនៅក្នុងឱកាសនេះយើងឲ្យឈ្មោះហៅថាពិធីខមាទោសជូនសម្ភារៈដល់អ្នកមានគុណរបស់យើងចឹងពិធីខមាទោសហ្នឹងយើងទាំងអស់គ្នាជាកូនប្រុសកូនស្រីតែងតែមានកំហុសឆ្គងចំពោះអ្នកមានគុណមិនខានការគិតខុសការនិយាយខុសការធ្វើការងារខុសធ្វើឲ្យគាត់ពិបាកចិត្តជួនកាលបាយបណ្ឌិតទឹកស្រេកក៏ដោយសារកូនប្រុសកូនស្រីនេះជាគុណរបស់ឪពុករបស់ម្ដាយរបស់យើង
ុណពុកពុកម្ដាយរបស់យើងនឹងពីគុណមួយដល់លើលុបមានពីណាមានដូចពុកម្ដាយរបស់យើងទេនៅក្នុងលោកនឹងគ្មានទេបាទទីថាបពួនប្ដីនឹងមានគុណជាងពុកម្ដាយយើងគ្មានទេណាញោមចូលធ្លាប់គិតចឹងអត់ចឹងណាបពួនគិតចឹងត្រូវឯងញោមណាពួនប្ដីពិតមកស្រឡាញ់គ្នាយ៉ាងណាខុសពីពុកម្ដាយយើងមែនប៉ុន្តែបើប្រៀបអំពីគុណរបស់ពុកម្ដាយនឹងមិនស្មើទេនិយាយថាពុកម្ដាយកូន5ព្រោះតែ5ចាំនិយាយថាចឹងចាំមិនបាច់ថែរក្សាបាទកូន10ព្រោះតែ10ញោមណាទោះបីជាកូននឹងអំពីការយ៉ាងណាក៏មិនចង់ឲ្យកូនស្លាប់ដែរគុណពុកម្ដាយអញ្ចឹងពីចំពោះកូនអាចយកម្ដាយទៅប្រោះចោលស្រុកខ្មែរលើមានច្រើនយកពុកម្ដាយទៅប្រោះចោលយកតាមណោលតាមវត្តអីមនុស្សយើងឥឡូវច្រើនតែគិតខ្លីគិតវែងឆ្ងាយតែចង់តែស្រួលមិនចង់ពិបាកចង់ទៅភ្លេចធ្វើល្អដែលខំតស៊ូជាមួយគ្នាពីណាពីណៃមកភ្លេចអស់លីរំលាយចោលអស់លីភ្លេចចោលអស់លីហើយបំពេញនៅរឿងរ៉ាវផ្សេងផ្សេងខុសរបៀបខុសប្រព័ន្ធហ្នឹងណាចឹងហើយញោមប្រុសញោមស្រីដែលជាកូនបានរៀនចេះដឹងទាំងក្នុងស្រុកខ្មែរនៅសហរដ្ឋអាមេរិកនេះអាចយល់ឃើញថាពុកម្ដាយយើងមានគុណប៉ុណ្ណាចំពោះយើងគឺថាយើងមិនភ្លេចនូវគុណរបស់គាត់ហើយខំធ្វើអំពើល្អគ្រប់បែបយ៉ាងទាំងអស់ដើម្បីឲ្យគាត់នឹងបានសេចក្ដីសុខហើយបើគាត់បានសេចក្ដីសុខយើងក៏បានសេចក្ដីសុខដែរញោមណាសូមទាំងអស់គ្នាព្រោះសេចក្ដីសុខនឹងវាតាក់ទងនេះរហូតគាត់ថាចង់បានសុខតែឯងមិនគិតអ្នកដទៃខុសខ្លះញោមណាអញ្ចឹងយើងបានសេចក្ដីសុខដោយសារអ្នកដទៃយើងបានសេចក្ដីសុខដោយសារខ្លួនយើងវាស្រ័យគ្នាទាំងអស់ណាញោមក្នុងគ្រួសារទាំងមូលបើម្ដាយសុខកូនក៏សុខបើពុកសុខកូនក៏សុខបើកូនណាមួយសុខពុកម្ដាយក្រុមគ្រួសារបងប្អូនក៏សុខហើយភូមិឃុំស្រុកខេត្តក៏អញ្ចឹងដែរសុខតតគ្នាអញ្ចឹងទៅហើយដូចយើងអាត្មានិយមមិនគិតតែខ្លួនមិនគិតដល់សង្គមមិនគិតដល់អ្នកដទៃបានសុខពិតប្រាកដទេញោមណាបើប៉ុន្តែដំបូងយើងគិតខ្លួនយើងសិនប៉ុន្តែគិតខ្លួនយើងថាគិតតែខ្លួនយើងសុខសាន្តក្នុងការនេះមិនគិតគេដែរញោមណាបើវាមិនអាចដាច់ចេញពីគ្នាបានទាំងហើយថ្ងៃនេះដោយសារតែឪពុកម្ដាយកូនប្រុសកូនស្រីនឹងគិតដល់គ្នាទៅវិញទៅមកចាំគ្នាថែរក្សាគ្នាទៅវិញទៅមករហូតដែលយើងបានជោគជ័យប៉ុណ្ណេះឥឡូវយើងមានសទ្ធាជ្រះថ្លាធ្វើបន់បច្ច័យ4ចម្រើនទៅជូនកតញ្ញូជូនដល់ម្ដាយម្ដាយនឹងបានសុខបានសុបាយបានអាយុវែងព្រោះនៅជាមនុស្សដែលកូនប្រុសកូនស្រីចៅប្រុសចៅស្រីរហូតតទៅយូរវែងទាំងហើយសូមញាតិញោមពុទ្ធបរិស័ទជ្រាបពីពិធីបន់នេះគឺថារំលឹកគុណអ្នកមានគុណរបស់យើងហើយធ្វើយើងនឹងគិតដល់អ្នកមានគុណរបស់យើងនឹងកាន់តែខ្លាំងតទៅទៀតម្លែងគាត់កាន់តែខ្លាំងគិតដល់គាត់កាន់តែខ្លាំងជួយគាត់កាន់តែខ្លាំងព្រោះពេលហ្នឹងគាត់ត្រូវការយើងជួយហ្នឹងមកគាត់ចាស់ហើយជួយលុយកាក់អីមិនចាំបានទេតាមមើលទៅក៏បើជួយជួយខាងផ្លូវចិត្តផ្លូវចិត្តព្រោះពាក្យសម្ដីនិយាយតាក់តងរាប់អានរាក់ទាក់គ្រប់បែបយ៉ាងទាំងអស់ហ្នឹងហើយតាមពេទ្យទៅដល់វិសិទ្ធបំផុតសម្រាប់ឪព
ពុកម្ដាយយើងដែលចាស់ចាស់ហើយក៏អញ្ចឹងហើយសូមញាតិញោមទាំងអស់ជ្រាបឲ្យតាំងចិត្តដើម្បីនឹងខមាទោសចំពោះអ្នកមានគុណរបស់ញោមទាំងអស់គ្នាហើយជាពិសេសជូនសូមរាក់ទាំងអស់នឹងទៅដល់គាត់ណាញោមណាខ្ញុំសូមលើកដៃសំពះទាំងអស់គ្នាញោមញោមបែកសំពះឲ្យគាត់ញោមដាក់ដៃស្រួលទទួលការគោរពអំពីកូនប្រុសកូនស្រីចៅប្រុសចៅស្រីទាំងអស់គ្នាក្នុងឱកាសនេះខ្ញុំសូមជូនកូនប្រុសកូនស្រីអាសានឹងចៅទាំងអស់ផ្អែកគុំគាត់បីដងទាំងអស់គ្នាយើងណាសូមជិញ1 2 3ចាំចាំថាតាមថ្មទាំងអស់គ្នាយើងណាបបិទ្ធអ្នកមានគុណបបិទ្ធអ្នកមានគុណយើងខ្ញុំទាំងអស់គ្នាមានសទ្ធាជ្រះថ្លាមានសទ្ធាជ្រះថ្លាបានរួមគ្នាបានរួមគ្នាជាឯកច្ឆន្ទជាឯកច្ឆន្ទធ្វើបុណ្យធ្វើបុណ្យបច្ច័យ4បច្ច័យ4ចម្រើនព្រះជួនចម្រើនព្រះជួននឹងកតញ្ញូនឹងកតញ្ញូជូនដល់អ្នកមានគុណជូនដល់អ្នកមានគុណសូមអ្នកមានគុណសូមអ្នកមានគុណតទួលយកតទួលយកនៅបនទាំងអស់នេះនៅបនទាំងអស់នេះតែយើងខ្ញុំទាំងអស់គ្នាតែយើងខ្ញុំទាំងអស់គ្នាបានបំពេញធ្វើមកបានបំពេញធ្វើមកពីថ្ងៃប្រសិលមិញពីថ្ងៃប្រសិលមិញរហូតមកដល់ថ្ងៃនេះរហូតមកដល់ថ្ងៃនេះការបំពេញទានការបំពេញទានការរក្សាសិលការរក្សាសិលនិងការភាវនានិងការភាវនាតែយើងទាំងអស់គ្នាតែយើងទាំងអស់គ្នាបានធ្វើមកនោះបានធ្វើមកនោះសូមលើកជូនសូមលើកជូនដល់អ្នកមានគុណដល់អ្នកមានគុណសូមអ្នកមានគុណសូមអ្នកមានគុណតទួលយកតទួលយកដល់សេចក្តីរីករាយហើយសូមបាននៅហើយសូមបាននៅពុទ្ធពរទាំងឡាយពុទ្ធពរទាំងឡាយបួនប្រការបួនប្រការគឺអាយុគឺអាយុសូមអ្នកមានគុណសូមអ្នកមានគុណមានអាយុវែងមានអាយុវែងវណ្ណៈវណ្ណៈសូមអ្នកមានគុណសូមអ្នកមានគុណមានពរសម្បល់កាយពោសម្បត្តិស្រស់បោះឆាប់ឆាយស្រស់បោះឆាប់ឆាយជារៀងរហូតជារៀងរហូតពលៈពលៈសូមអ្នកមានគុណសូមអ្នកមានគុណមានកម្លាំងកាយមានកម្លាំងកាយនិងកម្លាំងបញ្ញានិងកម្លាំងបញ្ញាមុតមាំមុតមាំរហូតតទៅរហូតតទៅសុខៈសុខៈសូមអ្នកមានគុណសូមអ្នកមានគុណមានសេចក្តីសុខមានសេចក្តីសុខសេចក្តីចម្រើនសេចក្តីចម្រើនក្នុងកាយក្នុងកាយនិងក្នុងចិត្តនិងក្នុងចិត្តរហូតតរៀងទៅរហូតតរៀងទៅដោយអំណាចដោយអំណាចនៃបុណ្យនៃបុណ្យរបស់យើងទាំងអស់គ្នារបស់យើងទាំងអស់គ្នាបានធ្វើមកនេះបានធ្វើមកនេះសូមអ្នកមានគុណសូមអ្នកមានគុណមេត្តាខន្តីអាភ័យទោអាភ័យទោចំពោះយើងខ្ញុំចំពោះយើងខ្ញុំទាំងអស់គ្នាទាំងអស់គ្នាដែលបានកើតខុសដែលបានកើតខុសបាននិយាយខុសបាននិយាយខុសបានធ្វើខុសបានធ្វើខុសធ្វើអ្នកមានគុណធ្វើអ្នកមានគុណការទុកទោសការទុកទោសមិនសប្បាយចិត្ត
មិនសប្បាយចិត្តយ៉ាងណាយ៉ាងណានោះនឹងពេលយូរហើយក្តីពេលយូរហើយថ្មីថ្មីនោះក្តីក៏សូមអ្នកមានគុណមេត្តាខន្តីអភ័យទោសដល់យើងខ្ញុំទាំងអស់គ្នាដើម្បីយើងខ្ញុំទាំងអស់គ្នាបានធ្វើបុណ្យធ្វើកុសលគ្រប់បែបយ៉ាងទាំងអស់គ្រប់បែបយ៉ាងទាំងអស់ជាមួយនឹងអ្នកមានគុណជាយូរវែងតទៅសូមអ្នកមានគុណមេត្តាអត់ទោសនិងខមាទោសដល់យើងខ្ញុំទាំងអស់គ្នាដូចសេចក្តីប្រាថ្នាកុំបីខាឡើយសូមថ្វាយទោសទាំងអស់មកគណាមានប្រសាសន៍អីនៃទីនេះហើយផ្ទាល់មានផ្លាញ់លើជំនួសខ្ញុំបានឈ្មោះម៉ារិនម៉ារិនអូម៉ាជាកូនទី3នៃអាយ៉ាងដែរកណ្ដាលថ្ងៃនេះឲ្យបងស្រីខ្ញុំទី2នឹងឆ្វេងដៃនេះហើយប្អូនពៅនឹងស្ដាំដៃនេះហើយនឹងបងប្រុសអណាហើយបងបាយមួយទៀតនៅខាងក្រោយហើយបងមួយទៀតនៅនៅក្នុងខ្មែរគឺបានចូលរួមគ្នាគិតគូរពីបុណ្យចៃគូនជូនអ្នកដែរបានមានមរោគ2ឆ្នាំហើយចិត្តតែ delay ម្ដងហើយម្ដងទៀតប៉ុន្តែថ្ងៃនេះបានជោគជ័យបានសម្រេចហើយហើយម៉ាក់កូនទាំងអស់គឺសប្បាយចិត្តដែលថាម៉ាក់បានសម្រេចព្រះចារ្យដូចគាត់ថាម៉ាក់ចង់បានហើយនៅក្នុងពេលនេះដែរបើសិនណាជាកូនទាំងអស់គ្នានេះថាមានខុសឆ្គងអីសូមឲ្យម៉ាក់ខុសទៅឲ្យកូនទាំងអស់គ្នាដែរកូនទាំងអស់គ្នាគឺថាចង់ឲ្យម៉ាក់មានសុខភាពល្អសុខសប្បាយពិសេសគឺចូលវ័យចំណាស់បន្តិចហ្នឹងតែតែមានជឿនេះជឿនោះគឺថាសូមឲ្យម៉ាក់មានថាមានជីវិតតទៅតទៅទៀតសុខភាពគឺរឹងប៉ឹងមើលកូនមើលចៅតែឃើញកូនចៅវាលូតលាស់ទៅថ្ងៃនេះគឺជាលេចចឹងហើយតទៅចៅខ្លួនចៅខ្លួនជាអនាគតតរាទៅជីវិតរបស់ខ្ញុំកាណាសូមនមស្ការក្រាបថ្វាយបង្គំព្រះថេរាគ្រប់ព្រះអង្គហើយសូមគោរពញាតិញោមទាំងអស់មិនមែនជាតំណាងឲ្យកូនចៅគាត់ទេតែជាខាងកូនប្រសាទេបាទខ្ញុំមានសេចក្តីត្រេកអរដល់បងប្អូនទាំងអស់ដែលបានរួមមតិគ្នាធ្វើពិធីបុណ្យនៅថ្ងៃនេះជូនម្ដាយរបស់បងប្អូនហើយក៏សូមថ្លែងអំណរគុណដល់ញាតិញោមទាំងអស់ហើយក៏សូមថ្លែងអំណរគុណដល់ម្ដាយក្មេកដែលគាត់មានសទ្ធានឹងអនុញ្ញាតឲ្យកូនកូនបានធ្វើពិធីបុណ្យនៅពេលនេះក៏សូមជូនពរសូមឲ្យម៉ែមានសុខភាពល្អហើយជួបប្រពុតប្រធរទាំងអស់នៅពីជាតិនេះទៅអនាគតជាតិហើយសូមជំនួសឲ្យបងប្អូនទាំងអស់សូមកបាទោសនៅអំពើខុសឆ្គងទាំងឡាយណាដែលកើតមានឡើងដោយអចេតនាសូម
មហេមេត្តាអនុញ្ញាតឲ្យនឹងក៏សូមលើកលែងទោសឲ្យកូនកូនសូមអរគុណបងថ្លៃនេះនិយាយបានខុសបាយជាងខ្ញុំទីនេះ I'm just glad to be here to support you on your event. Very happy everything's turning out great and I'd like to thank all the guests that are here to support you and we love you. Thank you.សម្រួលភាសាបន្តិចទៅបីអ្នកហ្នឹងនិយាយភាសាវត្តផ្សេងគ្នាទាំងបីអ្នកហ្នឹងបើសរុបសេចក្តីទៅគឺសូមថ្លែងអរគុណដល់ញាតិញោមដែលបានចូលរួមហើយក៏អរគុណដល់ម្ដាយនិងយាយដែលបានមានវត្តមានទៅពេលនេះនៅជាសេចក្តីរួមក្នុងភាសាឯភាសាគេមិនមែនភាសាវត្តយើងសូមអរគុណខ្ញុំចង់សូមញោមនៅភាសាកូនប្រុសស្រីចាស់ប្រុសស្រីទៅនាងខ្ញុំជាម្ដាយមានសេចក្តីត្រេកអរតែកូនចៅទាំងអស់បានមកជួបជុំធ្វើខ្លួនឲ្យម្ដាយម្ដាយសប្បាយចិត្តណាស់ហើយកូនទាំងអស់គ្នាម្ដាយធ្វើឲ្យម្ដាយពិបាកចិត្តទេថាអរនៃសពតដែលគេមានអរថាកូនម្ដាយសូមឲ្យកូនទាំងអស់គ្នាបានប្រកបដោយសេចក្តីសុខសេចក្តីចម្រើនហើយសេចក្តីសុខទាំងពូក្នុងពេលដែលឡើងនេះសូមឲ្យជាចាកចេញផុតនៃសោកទៅអនាគតសូមឲ្យកូនបានប្រកបដោយសេចក្តីសុខហើយនឹងកូនបានជួបនឹងពុទ្ធពរទាំង5ប្រការគឺអាយុវណ្ណៈសុខៈបុណ្យលក្ខនិងបដិជាអ្នក8ទៀងទៀងឡើយព្រមទាំងសម្បត្តិ3ប្រការសម្បត្តិលោកមួយសម្បត្តិទេវតាមួយនិងសម្បត្តិព្រះនិព្វានមួយតែល្អអស្ចារ្យគឺសម្បត្តិព្រះនិព្វានសូមឲ្យកូនទាំងអស់បានប្រកបនឹងសេចក្តីសុខហើយជួបតែប្រពុតនៅព្រះធម៌តទៅមុខទៀតសូមជ័យបានកូនបីតសូមលើកសូមព្រះរបស់ជួយនឹងជួយដល់គាត់បាទលើកផុតពីក្លងបានជួយដល់គាត់ខ្ញុំទៅអស់ខ្ញុំណាហើយសូមព្រះហ្នឹងនៅខាងមុខនឹងផងនៅខាងក្រោយនឹងផងចេញជូនទៅអស់ណាខ្ញុំណាតាំងចិត្តជូនទៅដល់ហើយជូននោះបច្ច័យនោះបច្ច័យជូនដល់គាត់បច្ច័យអរជាញោមស្មោះមកបាត់ហើយយើងក៏សកលទាំងកូនក៏ស្ដាប់បាត់បងកិនមេត្តាអើយនឹងបៃតាកូននឹងខ្លោចផ្សារពេកអំបាយតាំងពីកូនកើតមានរូបកាយលោកតែងក្បល់ខ្វាយអើយថែរក្សាអាអងអល់មកចាំងថ្លៃអើយពីសែលុនលោករងឈប់ធ្ងន់ប៉ុនពេកណាលោកខំបីបាច់កូនស្ងួនភីពុំអាចករណា
េតនីងកូនសូមមើលអើយផងអញ្ជលីពីលើខាន់ទាំងពីរបន្ទន់ប្រានគូរុបបាទាព្រះសែនខ្សានតូងខំប៉ុន្មានអើយសូមប្រណីអ៊ីចាំអើយកាលកូនអើយត្រូវយំអ្នកស្ទូមកថ្នមត្រកងបីច្រៀងបំពេកូនតោយប្រំប្រៃដោយចិត្តមេត្រីអើយប្រេកូនណាទឹកមាត់ទឹកមោទេអើយលាមួងផអំនឹងត្រឿមសៅមងផងនេះនេះលោកកាន់លោកចាំលោកក្របាលៀងតោយហាត់ថាងអើយអត់ចិនចាំបបិតអ្នកម្ដាយអើយមានកាក់រណាបៃតាមានគុណវិសេសលន់កូនសូមគោរពព្រះគុណធ្ងន់សូមព្រះសោភ័ណអើយបានខ្សែមខ្សាហេតុនេះកូនសូមមើលអត់ទឹងផលដំកល់ចេតនាដោយខ្លាទៀនសិលភាពនីដែលតូនបានសាងធ្វើប៉ុន្មានណាជូនទៅលោកសូមលោកតទួលអើយដោយសោមនង
កូនត្រង់ស្មោចំពោះចាំដោយកូនបានពូលពីងសាច់ចាំសូមជូនទៅអ្នកអើយគ្រានេះអូសូមអរគុណទៅនេះ